បាទជម្រាបសួរប្រិមត្តពុកម៉ែបងប្អូនទាំងអស់ក្នុងបណ្ដាញសង្គម YouTube បាទជាទីគោរពរាប់អានបាទសម្រាប់ថ្ងៃនេះសូមជូននូវព័ត៌មានខ្លីមួយទៀតទាក់ទងទៅនឹងសុខភាពបាទក្រុមចំណងជើងថាទម្លាប់អាក្រក់ទាំងនេះនឹងធ្វើឲ្យតម្រងនោមរបស់អ្នកឆាប់ខូចប្រសិនបាទតម្រងនោមកំពុងតែមានបញ្ហាឬបំពេញតួនាទីមិនបានត្រឹមត្រូវសុខភាពរបស់អ្នកនឹងជួបបញ្ហាធំខាងក្រោមគឺជាសកម្មភាពប្រចាំថ្ងៃដែលធ្វើឲ្យតម្រងនោមរបស់អ្នកឆាប់ខូចបានបាទទី1មិនឆាប់នោមឲ្យអស់ទី2មិនញ៉ាំទឹកបានគ្រប់គ្រាន់ទី3ការទទួលទានប្រៃច្រើនពេកទី4មិនព្យាបាលការបង្ករោគដែលកើតមានជាញឹកញាប់ឲ្យបានលឿននិងត្រឹមត្រូវទី5ញ៉ាំសាច់ច្រើនពេកទី6បរិភោគអាហារមិនគ្រប់គ្រាន់ទី7ការប្រព្រឹត្តថ្នាំបំបត្តិការឈឺចាប់ច្រើនពេកបាទទី8ការផឹកស្រាច្រើនពេកទី9សម្រាប់មិនបានគ្រប់គ្រាន់បាទទាំង9ចំណុចនេះគឺអាចបណ្ដាលឲ្យតម្រងនោមរបស់យើងខូចបានបាទបាទសង្ឃឹមថាពុកម៉ែបងប្អូនបានជ្រាបច្បាស់ក្រោយពេលដែលទស្សនាព័ត៌មាននេះបាទសូមអរគុណផងដែរសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាព័ត៌មានបាទបាទប្រសិនបើចង់បានព័ត៌មានបន្ថែមបាទពី Channel របស់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe ផងបាទអរគុណជម្រាប